ចា៎អ្នកខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ អ្នកគ្រប់គ្រងនៅក្នុងបណ្ដាញសង្គមទាំងយប់បន្ទាប់ពីបានឃើញវីដេអូឃ្លីបរបស់កម្ពុជាតារាសម្ដែងស្រីថៃដល់លបីគឺអ្នកនាងចម្ពូអារ្យាបន្ទាប់ពីបង្ហាញសកម្មភាពឆ្លោអេកូពីនិតទី មានបេះដូងមួយផ្សេងទៀតកំពុងលោតនៅក្នុងខ្លួនរបស់ខ្ញុំដោយអ្នកនាងចម្ពូបានបង្ហោះនៅលើបណ្ដាញសង្គមInstagramតខ្លួនរបស់នាងដោយភ្ជាប់ជាមួយនឹងវីដេអូឃ្លីបខ្លីមួយជាមួយគ្នានោះក៏បានឃើញស្វាមីរបស់នាងបានបង្ហោះរូបភាពកូនប្រុសកាន់នៅឧបករណ៍តេស្តពិនិត្យផ្ទៃពោះនៅលើបណ្ដាញសង្គមInstagramផ្ទាល់របស់លោកផងដែរ ទោះបីជាយ៉ាងណានៅមិនទាន់បានបង្ហាញច្បាស់ថាតើកូនទី3របស់នាងគឺជាកូនស្រីឬក៏ជាកូនប្រុសនៅឡើយនោះទេក៏ប៉ុន្តែនៅក្នុងនោះគ្រប់គ្នាដែលជាអ្នកគាំទ្រនិងមិត្តរួមសិល្បៈជាច្រើនគឺបានសម្ដែងក្តីរីករាយត្រេកអរចំនួនគ្រួសាររបស់នាងយ៉ាងខ្លាំងដែលកំពុងតែត្រៀមខ្លួនស្វាគមន៍សមាជិកថ្មីរបស់ពួកគេនាពេលឆាប់ៗខាងមុខនេះ ចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងអ្នកនាងចម្ពូអារ្យាចាសនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹង អ្នកនាងភីងគីសាវិកាសូមមានឈ្មោះមេម៉ាយរាប់ឆ្នាំមិនព្រមយកអ្នកថ្មីក៏ព្រោះតែមូលហេតុនេះមកតនឹងពេលនេះអ្នកមេម៉ាយសាច់សោកខ្ចីគឺអ្នកនាងភីងគីសាវិកាហាក់បីដូចជាកំពុងតែធ្វើឲ្យមហាជនមានការជ្រួលជ្រើមចាំមើលជាខ្លាំងថាតើបរិះនាមម្នាក់ទៅដែលមានឱកាសខ្លាយជាម្ចាស់បេះដូងអ្នកមេម៉ាយរូបនេះព្រោះថាតាំងពីនាងបែកបាក់ជាមួយស្វាមីសេដ្ឋីវ៉ាន់លៀនមក គឺនាងនៅមិនបង្ហើបដំណឹងថាមានទំនាក់ទំនងស្នេហាជាមួយនារីនោះទេរហូតមានមហាជនជាច្រើនមានចម្ងល់ថាហេតុអ្វីបានជានាងមិនព្រមទទួលយកអ្នកថ្មីនោះជាមួយគ្នានោះដែរក្រោយពីមានមហាជនជាច្រើនទន្ទឹងរង់ចាំដំណឹងល្អរបស់នាងពេកអ្នកនាងភីងគីសាវិកាក៏មិនបាននៅស្ងៀមដែរគឺនាងបានចេញមុខបញ្ជាក់ការពីពេលកន្លងទៅ ថាមូលហេតុដែលនាងមិនព្រមបើកបេះដូងក៏ព្រោះតែនាងមិនមានពេលវេលាគិតដល់រឿងស្នេហាអស់នោះទេដោយសារតែពេលនេះនាងកំពុងតែផ្ដោតសំខាន់ទៅលើការងារសិល្បៈរបស់នាងជាធំដូច្នេះទើបនាងមិនចង់ទទួលនរណាមួយវិញទៀតកន្លងមកតារាស្រីថៃភីងគីសាវិកាក៏ធ្លាប់បានទម្លាយថានាងចង់រស់នៅម្នាក់ឯងបែបនេះសិនរហូតដល់មានអាយុ40ឆ្នាំ ទោះជាយ៉ាងណាក៏ដោយបើទោះបីជាតារាស្រីរូបនេះចេញមុខបញ្ជាក់ថានាងនៅមិនទាន់ព្រមបើកបេះដូងនិងគិតគូររឿងគូជីវិតថ្មីក៏ដោយក៏មហាជននៅតែបន្តគាំទ្រនិងទន្ទឹងរង់ចាំមើលដំណឹងល្អរបស់នាងបន្តទៀតនៅពេលដែលនាងព្រមបើកបេះដូងនៅថ្ងៃណាមួយចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី2ដែលតកតងទៅនឹងតារាសម្ដែងស្រីថៃជើងចាស់ដល់ល្បីល្បាញគឺអ្នកនាងភីងគីសាវិកា ចាក់ឃើញថារហូតមកទល់នឹងពេលនេះគឺនាងស្ពាយឈ្មោះមេម៉ាយរាប់ឆ្នាំហើយគឺមិនព្រមបើកបេះដូងទទួលយកអ្នកថ្មីនោះទេដោយអ្នកនាងភីងគីសាវិកាបានបង្ហើបថានាងចង់ទុកបេះដូងឲ្យនៅទំនេរដល់អាយុ40ឆ្នាំសិនក៏ព្រោះតែពេលនេះនាងកំពុងតែផ្ដោតសំខាន់ទៅលើការងាររបស់នាងមិនចង់គិតគូររឿងអ្វីផ្សេងឡើយចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់ដែរប៉ុណ្ណេះហើយ នឹងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងកញ្ញាតាន់ច័ន្ទសីមាបាត់មុខដបខែមិនបារម្ភរឿងធ្លាក់កូត ស្រីស្រស់តាន់ច័ន្ទសីមានៅតែបន្តបាត់មុខពីឆាកតន្ត្រីតាមបណ្ដាទ្រូទស្សន៍តទៅទៀតក្រោយពីនាងត្រូវអ្នកគ្រប់គ្រងផលិតកម្មកាឡាក់ស៊ីគឺលោកគឹមតស្រង់ ប្រកាសដំឡើងតម្លៃខ្លួនរបស់នាងកាលពីខែធ្នូឆ្នាំ 2020
ពលគឺរយៈពេលជាង10ខែទៅហើយដែលសេមាមិនព្រមចេញជ្រៀងរួមដោយតារាផ្សេងផ្សេងទៀតក៏ព្រោះតែនាងមិនទម្លាក់តម្លៃខ្លួនហើយអ្នកដឹកនាំកម្មវិធីសិល្បៈតាមស្ថានីយ៍ទូរទស្សន៍គឺគ្មានលទ្ធភាពជួលដោយសារតែនាងត្រូវបានអ្នកຈັດការផលិតកម្មកាឡាក់ស៊ីកំណត់ឲ្យនាងជ្រៀងតាមប៉ុស្តិ៍ម្ដងគឺតម្លៃចាប់ពី1000ទៅ2000ដុល្លារខណៈដែលជ្រៀងខនសឺតធំនៅតាមខេត្តស៊ីថ្លៃមួយកម្មវិធី5000ដុល្លារឯណោះការបាត់មុខពីឆាកតន្ត្រីស្ទើរតែទាំងស្រុងនេះកញ្ញាតាន់ច័ន្ទសីមាបានងាកទៅរកស៊ីលក់ផលិតផលតាមអនឡាញវិញម្ដងហើយនាងហាក់មិនកង្វល់ពីការឡើងឆាកនោះទេក្រោយពីលោកយឹមទៅស្រង់ប្រកាសថាបើនរណាថាសីមាថ្លៃពេកមិនហ៊ានហៅឡើងច្រៀងក៏មិនអីដែរព្រោះផលិតកម្មកាឡាក់ស៊ីមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមតារារបស់ខ្លួនឲ្យរស់បានស្រួលហើយកញ្ញាតាន់ច័ន្ទសីមាស្ថិតនៅក្នុងចំណោមតារាផ្នែកយុវវ័យដែលលេចធ្លោនៅរយៈពេលចុងក្រោយនេះគឺមានដូចជាកញ្ញារិទ្ធសុសាណាកញ្ញារ៉ាប៊ីនិងកញ្ញាយូរីជាដើមក៏ប៉ុន្តែនៅក្នុងចំណោមតារាខាងលើនោះគឺមានតែកញ្ញាតាន់ច័ន្ទសីមាម្នាក់ទេដែលបាត់ខ្លួនពីឆាកតន្ត្រីទាំងឡាយខណៈដែលនៅរដូវបុណ្យភ្ជុំបិណ្ឌនេះកញ្ញាតាន់ច័ន្ទសីមាក៏គ្មានបទប្រពៃណីជាថ្មីថ្មីចេញទៀតទេក៏ព្រោះផលិតកម្មដកឃ្លាពីការធ្វើបទទាំងនោះមួយរយៈទោះបីយ៉ាងណាការបុកផ្ទួនផ្ទួនរបស់កញ្ញាតាន់ច័ន្ទសីមានៅក្នុងការចាប់ដៃជាមួយកម្ពុជាតារាចម្រៀងព្រាបសវ័តនិងលោកខែមកន្លងមកនោះគឺធ្វើឲ្យនាងមានទុនធំរួចជាស្រេចទៅហើយនោះគឺកេរ្តិ៍ឈ្មោះឡើងលឿនដោយផ្លេកបន្ទោដែលធ្វើឲ្យតារាដែលមានគីឡូបហៈបហែនាងមិនអាចតាមសីមាទាន់ឡើយស្របពេលដែលតាមព័ត៌មានថាសីមានឹងត្រូវបានថកែលើកថែមួយកម្រិតទៀតនៅក្នុងការរុញនាងឲ្យកាន់តែស្ទុះទៅមុខនោះគឺការផ្ដល់តំណែងជាតួឯកស្រីនៅក្នុងខ្សែភាពយន្តខ្នាតធំរបស់ផលិតកម្មកាឡាក់ស៊ីនាពេលខាងមុខកញ្ញាតាន់ច័ន្ទសីមាចាប់បានស្ពតធំពីរនៅរយៈពេលចុងក្រោយនេះដែលមានន័យថានាងគឺនៅតែមានទីផ្សារបើទោះបីជាខាងផលិតកម្មកាឡាក់ស៊ីកំណត់ថាការថតពាណិជ្ជកម្មចំណាយពេល1ទៅ2ថ្ងៃគឺនាងស៊ីថ្លៃរហូតដល់20,000ដុល្លារក្តីក៏ប៉ុន្តែតកតងទៅនឹងរឿងស្នេហាវិញកញ្ញាតាន់ច័ន្ទសីមាគឺនៅតែមិនទាន់ហ៊ានបណ្ដាគូស្នេហ៍ជាសាធារណៈឡើយក្រោយមានព័ត៌មានថានាងត្រូវពោះម៉ាយម្នាក់តាមស្នេហ៍យ៉ាងប្រកបបំផុតចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី3ដែលតកតងទៅនឹងតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពប្រចាំផលិតកម្មកាឡាក់ស៊ីណវត្រាគឺកញ្ញាតាន់ច័ន្ទសីមានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយប្រសិនបើមានការខុសឆ្គងនៅកន្លែងណាមួយដោយអចេតនានោះនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា